នេះជាការយកសហគមន៍ជាចំណុចសំខាន់ដើម្បីជួយឲ្យកុមារមានការលូតលាស់សុភាសិតខ្មែរមួយបាននិយាយថាអាហារដែលមានគ្រឿងច្រើនមានរសជាតិឆ្ងាញ់ហើយកូនដែលមានមនុស្សជួយអប់រំច្រើននោះពួកគេនឹងមានការលូតលាស់ល្អប្រសើរតាដែលគាត់មកជួបជុំទីនេះគាត់បានមកផ្ដល់ពិសោធន៍គ្នាទៅវិញទៅមកដើម្បីដកស្រង់នៅអាមតិដើម្បីយកទៅអប់រំដល់កុមារដែលជាកូនចៅរបស់គាត់ការពិភាក្សាថ្ងៃនេះខ្ញុំមានបទពិសោធន៍ច្រើនដូចថាមានការយល់ដឹងច្រើនការបដូរបទពិសោធន៍គ្នាដូចជាយល់ដឹងអំពីជំងឺរាកហើយនឹងអាហារចំណីលាងត្រូវមានបន្លែអីលាងឲ្យស្អាតមុននឹងយើងយកទៅស្លមានអាចជួយផ្ដល់ដល់ពុកម្ដាយកុមារឲ្យចេះការពារដល់កុមារដែលមានសិទ្ធិ4សិទ្ធិការពារសិទ្ធិរស់រៀនសិទ្ធិចូលរួមនិងអនុវត្តដោយសុខភាពអាចជួយដល់កុមារបានដោយពិគ្រោះវិភាសានិងព្យាបាលនៅរោគសញ្ញាទាំងឡាយដែលម្ដាយនាំកូនមកមណ្ឌលសុខភាពហើយកុមារម្ដាយនឹងនាំកូនមកចាក់វ៉ាក់សាំង8មុខហើយក្រោយមកដែលយើងបានរៀនចេះដឹងហើយគឺយើងមានការប្រែប្រួលខ្លួនឯងយ៉ាងជាងចេះទុកដាក់ម្ហូបអាហារដាក់ដល់ឡាយពីគ្នាចេះប្រើប្រាស់សម្ភារៈហើយយើងដឹងថាកន្លែងណាដែលមានជីវជាតិអាចត្រួតត្រងរាងកាយយើងបានហើយដឹងថាអាហារណាដែលទុកទៅប្រយៈពេលប្រហែលម៉ោងប្រហែលម៉ោងដែលយើងត្រូវយកមកហូបហើយយើងត្រូវតែចម្អិនហើយយើងដឹងថាទុកដាក់អាហារនោះស្ថិតនៅក្នុងសេខានុភាពប៉ុណ្ណាប៉ុណ្ណាទៀតទទួលបញ្ជ្រាបចំណេះដឹងនេះជាទូលាយតែម្ដងហើយនៅថ្នាក់មណ្ឌលសុខភាពយើងមានសេវាហិរញ្ញប្បទានហើយសេវាហិរញ្ញប្បទាននោះក៏យើងមានការលើកលែងបង់ថ្លៃទៅដល់ពួកគាត់អ្នកក្រីក្រហើយជាពិសេសគឺស្ត្រីដែលមានផ្ទៃពោះហើយផ្ទុកមេរោគអេដស៍ខ្ញុំបានធ្វើរវៃដែរសម្រាប់ឲ្យកូនរបស់ខ្ញុំលេងនៅពេលនេះសំខាន់ណាស់ហើយនៅពេលនោះដល់ពេលដែលវាធ្វើឲ្យក្មេងអាចមានបញ្ញាឆ្លាតឆ្លាតវៃអ្វីដែលខ្ញុំអាចធ្វើបានគឺគៀតសម្រាប់ឲ្យចៅខ្ញុំរៀនដើរបន្តិចកូនអាយុចាប់ពី3ឆ្នាំទៅសូមញោមញាតដែលជាឪពុកម្ដាយនឹងបញ្ជូនកូនឲ្យទៅសាលាមត្តេយ្យដើម្បីឲ្យកូនយើងទទួលការថែទាំអប់រំពីលោកគ្រូអ្នកគ្រូនៅទីនោះឪពុកម្ដាយទាំងអស់គួរតែបញ្ជូនកូនមកសាលាដើម្បីអភិវឌ្ឍពូកបាររបស់ពួកគេនិងអភិវឌ្ឍសង្គមឲ្យពួកគេមានភាពក្លាហានទទួលខុសត្រូវនឹងអាចយល់ដឹងអាចចេះពិភាក្សាខ្លះខ្លះចាខ្ញុំចង់ផ្ដាំផ្ញើដល់ឪពុកម្ដាយតែទៀតដែលមានកូនពិការដូចជាខ្ញុំអញ្ចឹងឲ្យបញ្ជូនកូនមកសាលារៀនអញ្ចឹងកុមារដែលបានឆ្លងកាត់សាលាមត្តេយ្យវាមានការយល់ដឹងច្រើនចាហើយវាមិនខ្លាចសាលាព្រោះវាស្គាល់គ្រូស្រាប់វាស្គាល់សាលាវាមិនខ្លាចសាលាវាមិនខ្លាចគ្រូហើយវាមានភាពរហ័សរហួនក្នុងការគិតក្នុងការសរសេររបស់វាចាកុមារមានវិន័យកុមារមានអាកប្បកិរិយាល្អកុមារមានបញ្ញាលូតលាស់ចាហើយលូតលាស់ផ្នែកទាំងរាងកាយផ្នែកទាំងស្មារតីផ្នែកទាំងបញ្ញាក្រុមសាខាគុំខ្ញុំបានរៀបចំគណៈកម្មការកិច្ចការនារីទទួលបន្ទុកកិច្ចការស្ត្រីនិងកុមារដោយយើងសហការជាមួយសាខាគុំជាមួយមេត្តាបិតាសាស្ត្រជាមួយអាជ្ញាធរគ្រប់ដំណាក់ថ្នាក់រួមគ្នាធ្វើការងារ
ធ្វើម៉េចឲ្យការងារកុមារតូចនេះបានដំណើរការបានល្អក្នុងនឹងមានសមត្ថភាពក្រុមប្រសាឃុំលោកមេភូមិប្រសង់អង្គការមិនមែនរដ្ឋាភិបាលសង្គមស៊ីវិលព្រមទាំងប្រជាពលរដ្ឋទាំងអស់រួមគ្នាធ្វើការងារកុមារនេះឲ្យបានល្អប្រសើរបាទហើយដើម្បីកាត់បន្ថយនៅអត្រាកុមារបោះបង់ចោលសាលាកាត់បន្ថយនៅកុមារខ្លាចសាលារៀនរួមគ្នាធ្វើការងារនេះដើម្បីឲ្យបានជោគជ័យតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលដើម្បីកសាងនៅធនធានមនុស្សនៅកម្ពុជា។